ยอ้ายอ่าជម្រាបសួរប្រិយមិត្តទាំងអស់គ្នាដែលតាមដានSK Media ថ្ងៃនេះខ្ញុំបានជួបតំណាងរាជដែលលោកកងកឹមហៈដែលគាត់ជាតំណាងរាជប្រចាំខេត្តកំពង់ចាមនិងលោកម៉ែនវណ្ណាជាទីជាប្រតិភូប្រចាំរដ្ឋវិទូរីានិង នៅក្នុងប្រទេសអូស្ត្រាលីបាទដូច្នេះជម្រាបសួរអ្នកទាំងពីរបាទអឺបងប្អូនជនជាតិផងបាទអូខេខ្ញុំចង់សួរលោកថាថ្ងៃនេះមានប្រជាពលរដ្ឋមកជាច្រើនកកកដើម្បីមកចូលរួមនៅកម្មវិធីរបស់សង្គ្រោះជាតិនៅឯវិតរដ្ឋវិទូរីនេះធ្វើជូនលោកទាំងពីរតែតើលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចខ្លះនៅដែលប្រជាពលរដ្ឋមកនេះបាទបាទសូមជម្រាបសួរបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទឈ្មោះកងកំហៈថ្ងៃនេះបាននៅទ
ngày ni nhom trong niem samachak kanakam kan yuk kanapak sangkru chit ko doch chea neak kamnang ri kanapak sangkru chit ban ma chuop bong boun khmae neu ti neu Melbourne ni jeung khoeng tha mien bong boun khmae chi chroan dael mok chuop chum khnie neu ti ni dambei riep cham kamthi chuop chum neak kamnang ri kanapak sangkru chit dai dam long ri ko doch chea khnyom kong kamha jeung khoeng tha បងប្អូនខ្មែរនៅជាពិសេសនៅទីក្រុងមែលប៊ននេះនៅតែមានការគាំទ្រគណៈបកសង្គ្រោះជាតិដែលដំឡងរីគណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសដើម្បីតស៊ូឲ្យមានការផ្លាស់ប្ដូរក្នុងការបោះឆ្នោតឆ្នាំ2017 2018ខាងមុខនេះបាទអរគុណលោកកងកឹមហៈចុះលោកព្រឹទ្ធាចារ្យមែនវណ្ណាវិញតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែលពលរដ្ឋបានមកគាំទ្រក្នុងការរៀបចំរបស់គណៈកម្មការរបស់លោកបាទខ្ញុំជាពិសេសគឺខ្ញុំសូមអរគុណបងប្អូនទា
tiết bò dương miền sợi phiếp chấp bá lo ai nâng đô ca đắc nôm tờ phê là nạ cốt nông phí phón đọc một phê nâng phí phón đọc một bây hay xong chung phô tầng ốc hay khen xong bần to ôi bóng phôn chui con trô cân áp bạc xin cửa chia rồi hốt đó chê chùm nè xong ọ côn ọ côn